បន្ទប់ឯងគេជួលអស់ឬនៅចន្ទថានៅទេមីងអើយប្តីរបស់ខ្ញុំទៅតែយកផ្លាក់ទៅបិទព្រឹកមិញនេះចាំមើលពី3ថ្ងៃទៀតមើលកុំបារម្ភអីផ្ទះយើងនៅចិត្តចំណតឡានអ៊ូអអញ្ចឹងមិនខ្វះអ្នកមកជួលតែក្មួយចេញពីផ្ទះយើងភ្លាមទៅទៅឲ្យឆ្ងាយទៅមិនអញ្ចឹងទេយើងនឹងហៅប៉ូលីសមកចាប់មិនខានទេអូកើតអីហ្នឹងអូនសំឡាញ់ជម្រាបសួរពូមានអ្វីឲ្យខ្ញុំជួយទេពូមកទីនេះស្វែងរកបន្ទប់ជួលសម្រាប់ស្នាក់នៅពូមកមន្ទីរពេទ្យព្យាបាលជំងឺជារៀងរាល់ខែហើយថ្ងៃនេះរៀងយឺតបន្តិចទើបបានជាខកជាងឡានក្រុងត្រឡប់ទៅផ្ទះវិញកុំឲ្យគាត់នៅអីគាត់ស្មោកគ្រប់ណាស់ហើយមានជំងឺទៀតសាក់កឹតមើលថាវាយ៉ាងម៉េចទៅវិញបើឲ្យគាត់នៅនោះពូដើរជុំវិញនេះតាំងពីរសៀលមកទល់ថ្មនេះតែនៅតែមិនទាន់រកបានកន្លែងសម្រាប់នៅឡើយទេជួយយកអាសាពូផងទៅមើលទៅគាត់គួរឲ្យញញើតដល់ហើយអូនមិនដឹងជាកូនកូនយើងឃើញហើយខ្លាចឬអត់ទេប៉ុន្តែមើលទៅគាត់គួរឲ្យអាណិតណាស់បងហើយអូនគិតថាគាត់ជាមនុស្សល្អទេជំរាបសួរលោកតាអើសួស្តីចៅទាំងពីរចៅចេះគួរសមណាស់ក្មួយអញ្ជើញពូពិសាបាយល្ងាចជាមួយគ្រួសារក្មួយណាអូមិនអីទេក្មួយពូមានបាយនិងនំប៉័ងមកជាមួយហើយកុំអារម្មណ៍អីណាលោកតាចៅអាចញ៉ាំបាយជាមួយបានទេលោកតានៅឯណាដែរតើពូសម្រាកនៅនឹងមិនអីទេឬចាំក្មួយយកភួយជូនពូក្មួយចិត្តបានណាស់ពូគិតថាយប់នេះគេងតាមផ្លូវហើយតើកុំគិតអញ្ចឹងអីពូអត់ទោសពូតើពូមកពីខេត្តណាដែរពូនៅកោះកុងប្រកបរបរនេសាទគ្រាន់បានកម្រៃខ្លះចិញ្ចឹមគ្រួសារប្រពន្ធពូពីការច្រើនឆ្នាំមកហើយហើយសប្តាហ៍ថ្ងៃពូត្រូវចិញ្ចឹមចៅទៀតព្រោះឪពុកម្ដាយពួកគេស្លាប់បាត់អស់ហើយអូពូពូម្នាក់ឯងត្រូវចិញ្ចឹមមនុស្សច្រើនគ្នាដល់ម្លឹងមិនជាអ្វីទេក្មួយពូពិតជារីករាយនៅជីវិតបែបនេះបើទោះបីពូមានជំងឺសើស្បែកក៏ដោយតែសុខភាពរបស់ពូនៅល្អប្រសើរពូអាចធ្វើបានសម្រាប់គ្រួសាររបស់ពូសូមសរសើរពូដោយស្មោះដែលពូតែងតែគិតពីគ្រួសារទោះបីពូមានជំងឺយ៉ាងនេះក្តីមិនធ្វើទេក្មួយព្រោះពួកគេគឺជាមនុស្សជាទីស្រឡាញ់របស់ពូចាពូខែក្រោយពូត្រូវមកជួបពេទ្យទៀតហើយក្មួយអាចឲ្យពូស្នាក់នៅទីនេះទៀតបានទេមានមនុស្សជាច្រើនតែងតែគិតពីពូមានតែចៅស្រីពីរនាក់នេះទេដែលនៅជាមួយពូពូពិតជារីករាយណាស់ចាពូពូអាចមកស្នាក់នៅគ្រប់ពេលវេលាបានមើលថែខ្លួនឲ្យបានល្អណាពូជួបគ្នាពេលក្រោយតាកុំភ្លេចយកក្តាមផ្ញើចៅផងណាដែលអ្វីដែលតាសន្យាយកមិញតាធ្វើទូកធំធំឲ្យចៅមួយផងណាតាសន្យានឹងយកឲ្យចៅពេលក្រោយពូអាចមកផ្ទះក្មួយពេលណាក៏បានដែរអរគុណច្រើនអ្នកទាំងអស់គ្នាតាលីសិនហើយចៅទាំងពីរខ្ញុំពិតជាមិនយល់តើតែសោះដែលឲ្យមនុស្សស្មោកគ្រោកដែលខ្ញុំមិនហ៊ានទាំងយកភ្នែកមើលផងឲ្យមកស្នាក់នៅនឹងលេងជាមួយកូនកូនទៀតតាតាផ្ញើកាដូឲ្យកូនអូក្តាមនេះធំណាស់កូនចោចិត្តទូកឈើនេះក៏អញ្ចឹងដែរខ្ញុំមិនដែរឃើញពីមុនមកតើតែសោះខ្ញុំគិតថាគាត់និយាយលេងជាមួយកូនកូនមិននឹកស្មានថាគាត់យកមកបែបនេះសោះទូកនេះស្អាតដល់ហើយអូមានទាំងសម្បត្តិទៀតផងតាផ្ញើឲ្យចៅនៅក្តាមស្រស់ស្រស់ទាំងនេះហើយតាក៏បានធ្វើទូកឲ្យចៅរួចរាល់ហើយជ
ជូនពរចៅចៅនិងក្រុមគ្រួសារមានសុខភាពល្អពួកយើងពិតជារីករាយណាស់ដែលបានជួបមនុស្សដែលមានចិត្តសប្បុរសយ៉ាងនេះពិតណាស់អូនបើទោះបីជាគាត់មានជំងឺក្តីតែគាត់មិនដែលត្អូញត្អែហើយខំប្រឹងរស់ដើម្បីចិញ្ចឹមចៅចៅរបស់គាត់ទៀតនេះជាគំនិតសុតិធិនិយមដែលយើងត្រូវរៀនសូត្រពីគាត់ដើម្បីយកឈ្នះរាល់បញ្ហាលំបាកទាំងឡាយកុំវាយតម្លៃមនុស្សតែសម្បកក្រៅពួកគេអាចជាមនុស្សដែលមានគំនិតសុតិធិនិយមហើយក្លាហានបំផុតដែលអ្នកនឹងជួបក្នុងជីវិតរស់នៅរបស់អ្នកThank you.